ទូរទស្សន៍ឯកជនជាទីមេត្រីបាទយើងងាកទៅចាប់អារម្មណ៍ព័ត៌មានបាទពាក់ព័ន្ធទៅនឹងបងប្អូនប្រជាពលករដែលធ្វើដំណើរទៅបំពេញការងារនៅឯប្រទេសជិតខាងបាទហើយខ្លះគឺតាមលក្ខណៈស្របច្បាប់និងខ្លះទៀតបាទតាមរយៈមេខ្យល់ដោយចំណុចនេះគឺថាអ្នកខ្លះក៏កំពុងតែធ្វើដំណើរត្រឡប់ចូលមកក្នុងប្រទេសវិញខណៈដែលយើងឃើញថាវិបត្តិ COVID-19 កំពុងតែធ្វើដំណើរត្រឡប់ចូលមកក្នុងប្រទេសនឹងប្រទេសជិតខាងផងនោះហើយបើតាមការបញ្ជាក់ដឹងសម្រាប់នៅថ្ងៃទី3ខែធ្នូនេះដែរចំពោះច្រកទ្វារព្រំដែនអូបេជាន់នៅក្នុងខេត្តបន្ទាយមានជ័យឃើញថាពលកររាប់រយនាក់ត្រូវបានថៃនឹងបញ្ជូនត្រឡប់មកវិញហើយត្រូវបានអាជ្ញាធរឃាត់ខ្លួនធ្វើជាតាឡិសាក់មុននឹងបញ្ជូនពួកគេទាំងអស់នោះទៅកាន់ស្រុកកំណើតវិញជុំវិញព័ត៌មានបន្ថែមនេះបាទយើងឃើញថាពលករខ្មែរដែលជាអ្នកដែល
ករខ្មែរប្រមាណជាជាង 50,000 នាក់ផងដែរនេះគិតចាប់តាំងពីពេលប្រកាសបិទច្រកអន្តរជាតិធំៗក្រោយជួបបញ្ហា COVID-19 នោះបាទពលករខ្មែរដែលបានវិលត្រឡប់មកវិញនេះមានទាំងអ្នកនៅទៅទាំងស្របច្បាប់ផងនិងអ្នកដែលឆ្លងដែនខុសច្បាប់ផងការទទួលពលករមកវិញក្នុងបដិបត្តិ COVID-19 នេះគឺសង្កេតឃើញថាភាគីខ្មែរនឹងបានរៀបចំមណ្ឌលសំចតទទួលពលករទាំងអស់នោះនៅក្នុងមូលដ្ឋានច្រកអូ3ជាន់ដើម្បីបង្ការហានិភ័យនៃការឆ្លងរាលដាលនៃមេរោគសកលនេះបើតាមការបញ្ជាក់បន្ថែមឲ្យដឹងទៀតបាទពីសំណាក់វរៈសនីតូម៉ាន់ធីអាចដែលជាអធិការរងព្រំប្រទានស្រុកអូជ្រៅនៅក្នុងនាមជាគណៈកម្មការចម្រោះច្រកអូ3ជាន់ផងក៏បានឲ្យដឹងពីការខាត់និងការដាក់ខ្លួនដាច់ដライបាត់ចំពោះពលករដែលបានធ្វើដំណើរត្រឡប់មកវិញនោះនៅក្នុងថ្ងៃនេះចាប់ពីម៉ោង17រហូតដល់ម៉ោង7នេះយើងទទួលបាន140នាក់ហើយក្នុងមួយថ្ងៃនេះរហូតដល់ពេលនេះ140នាក់ក្នុង140នាក់នេះយើងរកឃើញ20នាក់ដែលបញ្ជូនយកទៅដាក់យត្តាស័កដោយសារគាត់មានកណ្ដៅខ្ពស់បានបញ្ជូនគាត់មកពីខេត្តឈុនតាបរីហើយនិងខេត្តបតនីក្នុងប្រទេសថៃដែលមានកណ្ដៅខ្ពស់ពី37ហើយពួកគាត់ទាំងពេលនេះយើងយកទៅដាក់ចតារស័កនៅមន្ទីរពេទ្យមង្ហេច88ចាប់ពីថ្ងៃទី2ខែ4រហូតដល់ថ្ងៃ2ខែ12នេះគឺយើងមាន54,996នាក់ស្រី24,879នាក់នេះគឺចាប់ពីថ្ងៃទី2ខែ4រហូតដល់ថ្ងៃទី2ខែ12នេះអញ្ចឹងគឺពីថ្ងៃទី2ខែ4រហូតដល់ថ្ងៃទី12ខែ12នេះគឺយើងយកទៅដាក់ចតារិស័កគឺមាន2,525នាក់ស្រី1,020នាក់នេះយើងយកទៅដាក់ចតារិស័កយើងមានរោគឃើញ COVID-19 ម្នាក់គឺខ្មែរអ៊ីស្លាមមកពីប្រទេសម៉ាឡេស៊ីតែឆ្លងកាត់មកប្រទេសថៃចំនួន10នាក់យើងរោគឃើញម្នាក់តាំងពីថ្ងៃទី29ខែ5ចាប់រយៈពេលថ្មីៗនេះគឺយើងអត់ទាន់បានរកឃើញអ្នកដែលផ្ទុកមេរោគ COVID-19 ដែលជាប្រវត្តិចេញមកប្រទេសថៃទេបាទសូមបញ្ជាក់ជូនផងដែរថាពលករចំណាក់ស្រុកដែលពីថៃចាប់បញ្ជូនតាមច្រកអូ3ជាន់ត្រូវបានមន្ត្រីចតុលិស័កកម្ពុជាចាំទទួលដែលរួមមានក្រុមគ្រូពេទ្យសហការជាមួយនឹងកម្លាំងនគរបាលយោធាកងរាជវត្តហត្ថនិងកម្លាំងនគរបាលការពារព្រំដែនគោកពលករចំណាក់ស្រុកទាំងអស់នោះត្រូវបានត្រួតពិនិត្យនឹងដោយធ្វើចតុលិស័កដោយវាស់កម្ដៅហើយបើសិនជាជាប់សង្ស័យត្រូវបញ្ជូនទៅកណ្ដាលទីពេទ្យបង្អែកក្រុងប៉ោយប៉ែតនិងអ្នកដែលមិនជាប់សង្ស័យទេត្រូវតែធ្វើការអប់រំណែនាំឲ្យបញ្ឈប់សកម្មភាពឆ្លងដែនខុសច្បាប់ដែលប្រឈមទៅនឹងគ្រោះថ្នាក់ហើយនឹងឲ្យធ្វើចតុលិស័កខ្លួនឯងរយៈពេល14ថ្ងៃដោយមិនឲ្យក្រុមគ្រួសារមកជិតស្និទ្ធនិងត្រូវពាក់ម៉ាស់លាងដៃជាមួយសាប៊ូអាកុលឬក៏ជាលជាដើមធ្វើយ៉ាងណាមានលក្ខណៈល្អស្អាតគ្រប់ពេលដែលអនុវត្តតាមការណែនាំពីក្រសួងសុខាភិបាលដើម្បីបង្ការនិងទប់ស្កាត់ COVID-19